នៅឆ្នាំ1956នៅពេលដែលរដ្ឋាភិបាលសង្គមរាស្ត្រនិយមផ្លាស់ប្ដូរឥតឈប់ឈរហើយនៅពេលដែលសកលសធ្វើសកម្មភាពបង្កើតស្នូលកុម្មុយនីសនៅភ្នំពេញជាពិសេសនៅក្នុងមជ្ឈដ្ឋានសិក្សានុសិស្សមជ្ឈដ្ឋានអ្នកកសែតនិងនៅក្នុងចំណោមកម្មករនៅប្រទេសបារាំងឯណោះវិញអៀងសេរីជួនមុំខៀវសំផនក៏ខិតខំបង្កើតស្នូលកុម្មុយនីសរបស់គេដែរនៅថ្ងៃ26វិច្ឆិកាចុងឆ្នាំ56នោះនៅទីក្រុងប៉ារីសគេបាននាំគ្នាបង្កើតសមាគមនិស្សិតមួយមានឈ្មោះថា UEK ឬ Union des étudiants Khmer មួយខែក្រោយមកគឺនៅថ្ងៃ28ធ្នូអិនសូកានបានត្រូវជ្រើសតាំងជាប្រធាននៃសមាគមនោះដែលមានអសរជនខ្មែរកុម្មុយនីសជាច្រើនចូលរួមដោយជាខៀវធីរិទ្ធភរិយារបស់អៀងសារីនិងលោកឌីផុនជាដើមយោងទៅតាមការស្រាវជ្រាវរបស់លោកស្រីម៉ារីអលិចសាន់ឌ្រីណាម៉ាក់តាសមាគមនិស្សិតខ្មែរ UEK ដែលបង្កើតនៅចុងឆ្នាំ56នោះមានការឯកភាពគ្នាច្រើនជាងសមាគមអាអឺកាដែលបានត្រូវរដ្ឋាភិបាលបារាំងលុបចោលនៅខែកុម្ភៈឆ្នាំ1953តាមសេចក្តីស្នើរបស់ព្រះមហាក្សត្រនៅឆ្នាំ1956នោះនិស្សិតខ្មែរដែលគ្មាននិន្នាការកុម្មុយនីសបាននាំគ្នាទៅចូលរួមជាមួយសមាគមមួយទៀតគឺសមាគមអាកាឬសមាគមខ្មែរដែលបានត្រូវបង្កើតនៅថ្ងៃ27កុម្ភៈឆ្នាំ1955ហើយដែលមានលោកចៅសេងអ៊ូជាប្រធានសមាជិកមួយចំនួននៃសមាគម ACF ឬសមាគមខ្មែរនៅប្រទេសបារាំងដែលដឹកនាំដោយលោកម៉ៅសាយហើយក្រោយមកដោយលោកឌុករ៉ាស៊ីនិងលីចិនលីក៏បាននាំគ្នាចូលមកក្នុងសមាគមនេះដែរប៉ុន្តែទោះតែ5ឆ្នាំក្រោយមកនៅខែមករាឆ្នាំ1961ទើបសមាគម AK និង ACF ត្រូវរួមរាយចូលគ្នាដើម្បីបង្កើតសមាគមមួយទៀតមានឈ្មោះថាសេកុំតាំងពីសមាគម UEK បានត្រូវបង្កើតឡើងសមាគមទាំងពីរនេះប្រណាំងប្រជែងគ្នាយ៉ាងខ្លាំងដើម្បីប្រមែប្រមូលសមាជិករៀងៗខ្លួន9ខែក្រោយពីដែលសមាគម UEK បានត្រូវបង្កើតគឺនៅថ្ងៃ20សីហាឆ្នាំ1957ផ្ទះខ្មែរ Pavillon du Cambodge នៅបូរីសកលវិទ្យាល័យទីក្រុងប៉ារីបានត្រូវសម្ពោធក្រោមអធិបតីរបស់សម្តេចនរោត្តមសីហនុសមាគមបដិបកទាំងពីរគឺសមាគម UEK និងសមាគមសេកុំក៏បានត្រូវតំណាងជាផ្លូវការនៅផ្ទះខ្មែរនោះដែរនៅប្រទេសកម្ពុជាឯនោះវិញនៅឆ្នាំ1957រដ្ឋាភិបាលសង្គមរាស្ត្រនិយមនៅតែបន្តផ្លាស់ប្ដូរជាច្រើនដងអស់ពីរដ្ឋាភិបាលលោកសានយុនដល់វិញសម្ដេចនរោត្តមសីហនុអស់ពីសម្ដេចនរោត្តមសីហនុដល់វិញលោកសឹមវ៉ាវិញម្ដងវិបត្តិរដ្ឋាភិបាលនេះបញ្ជាក់ឲ្យឃើញថាចលនារួបរួមជាតិជាចលនាដែលមាននិន្នាការនយោបាយនិងមនោគមវិជ្ជាចម្រុះហើយដូចនេះมันងាយនឹងឯកភាពគ្នាទៅលើកម្មវិធីនយោបាយរួមមួយបានទេព្រោះមានប្រយោជន៍ខុសគ្នាទាំងអស់ជាពិសេសទំនាស់រវាងប្រយោជន៍របស់ជាតិរវាងវប្បធម៌ជាតិនិងគោលការណ៍មនោគមវិជ្ជាអន្តរជាតិគឺនៅឆ្នាំ1957នោះហើយដែលអ្នកនិពន្ធសូវៀតបូរីស តផាស្ទណាក់បានចេញសៀវភៅមួយមានចំណងជើងថា Le Docteur Jivago9មេសាឆ្នាំ1957រដ្ឋាភិបាលលោកសានយុនត្រូវបញ្ចប់បេសកកម្មព្រោះការប្រយុទ្ធនឹងអំពើពុករលួយតាំងពីរដ្ឋាភិបាលរបស់សម្ដេចនរោត្តមសីហនុនាថ្ងៃ15កញ្ញាឆ្នាំ1954មកបានទទួលបរាជ័យទាំងស្រុងនៅក្នុងរដ្ឋាភិបាលនោះព្រះអង្គម្ចាស់ស៊ីសវត្តមូនីរ៉េតបានត្រូវតែងតាំងជារដ្ឋមន្ត្រីការពារប្រទេស
និងខាងការបោសសម្អាតអំពើពុករលួយនៅក្នុងជួរកងទ័ពប៉ុន្តែបេសកកម្មរបស់ព្រះអង្គពុំបានទទួលជោគជ័យទេមួយវិញទៀតការបង្កើតក្រសួងបោសសម្អាតអំពើពុករលួយបានត្រូវគេចាត់ទុកថាពុំស្របទៅនឹងគោលការណ៍របស់រដ្ឋធម្មនុញ្ញទេប៉ុន្តែតាមការពិតគឺព្រោះតែព្រះអង្គម្ចាស់ម៉ូនីរ៉េតចង់បញ្ជូននាយទាហានដែលត្រូវជាប់ចោទពីបទពុករលួយទៅឲ្យតុលាការសឹកកាត់ទោសតែប៉ុណ្ណោះគេសង្កេតឃើញថានៅពេលនោះនយោបាយរបស់សម្ដេចនរោត្តមសីហនុជួបនឹងឧបសគ្គជាច្រើននៅក្នុងវិស័យច្បាប់ក៏ដូចជានៅក្នុងវិស័យគោលការណ៍សេដ្ឋកិច្ចរដ្ឋាភិបាលចុងក្រោយរបស់លោកសានយុនក៏ជួបនឹងឧបសគ្គបែបនេះដែររដ្ឋាភិបាលទី1របស់លោកសានយុនបានត្រូវរុះរើសារជាថ្មីព្រោះតែនីតិវិធីស្ដីពីការបញ្ចូលអតីតអ្នកតំណាងរាស្ត្រម្នាក់មកក្នុងរដ្ឋសភាវិញរីឯបដិវិតកម្មរវាងច្បាប់និងនយោបាយសេដ្ឋកិច្ចក៏ជាមូលហេតុមួយនៃវិបត្តិរដ្ឋាភិបាលនេះដែរព្រោះតែត្រូវអនុវត្តមាត្រា99ថ្មីនៃរដ្ឋធម្មនុញ្ញដែលតម្រូវឲ្យមាននយោបាយការពារផលិតផលក្នុងប្រទេសរដ្ឋាភិបាលលោកសានយុនបានត្រូវពាណិជ្ជករវាយប្រហារយ៉ាងខ្លាំងនៅឆ្នាំ1957នោះមានព្រឹត្តិការណ៍3ដ៏សំខាន់នៅថ្ងៃ12មករាសមាជជាតិលើកទី4បានអនុម័តសេចក្តីសម្រេចចិត្ត1ដែលប្រកាសនយោបាយអភិក្រិតភាពនៃប្រទេសកម្ពុជានៅថ្ងៃ25មេសាកងទ័ពវៀតណាមខាងត្បូងបានឆ្លងព្រំដែនខ្មែរចូលមកដល់ចន្ទ្រាខេត្តស្វាយរៀងដោយសំអាងថាពួកវៀតណាមកុម្មុយនីសបានមកតាំងទីប្រយុទ្ធរបស់គេនៅក្នុងទឹកដីកម្ពុជានេះជាបញ្ហាប្រជែងកម្លាំងគ្នាមួយដ៏ធំរវាងលោកសេរីនិងលោកកុម្មុយនីសដែលកើតចេញជាវិបត្តិមួយយ៉ាងសំខាន់នៅឆ្នាំក្រោយៗមកទៀតទោះជាយ៉ាងណាក្តីគេក៏សម្គាល់ថាការរក្សានយោបាយអភិក្រិតនៅក្នុងចំណុចភូមិសាស្ត្រនយោបាយដ៏សំខាន់នេះជាការមួយដ៏ពិបាកយ៉ាងណាមិញវាសនារបស់ប្រទេសកម្ពុជានៅពេលនោះមានទំនាក់ទំនងយ៉ាងជិតស្និទ្ធនឹងស្ថានភាពនយោបាយនេះខ្ញុំសូមស្ទះត្រង់នេះសិនចុះហើយនឹងលើកយកបញ្ហាទាំងនេះមកបរិយាយនៅពេលក្រោយ។